ចង់ឲ្យចាស់ឆ្នៃ slime ឲ្យប្លែក OK ជូនតាសំណងពរ slime ភ្លឺពេលល្ងិតប៉ុណ្ណឹងប្លែកនៅបងប្អូនទាំងអស់គ្នាចង់ដឹងពីរបៀបធ្វើកុំភ្លេចមើលវីដេអូនេះឲ្យដល់ចប់ណានិយាយទៅគឺខ្ញុំបាយកំណត់ខ្លាំងមែនតើហ្មងខ្ញុំយកកងដៃភ្លឺពេលល្ងិតហ្នឹងមកកាច់វាឲ្យតមកកាត់យកទៅទឹកខាងក្នុងហ្នឹងឯងយកទៅលាយជាមួយនឹងកាវយើងឲ្យធ្វើ slime យកតែម្ដងចង់ដឹងថាធ្វើមិនបានអត់អីមិនអញមើលវីដេអូនេះទាំងអស់គ្នាតា នេះនៅពេលដែលខ្ញុំចាក់យកទឹកវាហើយខ្ញុំបិទភ្លើងទៅវ៉ាវបងប្អូនអរគ្នា amazing មែនតើដោយសារទឹកនឹងខ្ទាតឡើងពេញកន្លែងធ្វើស្អាតខ្លាំងមែនតើឡើងដូចអំពើអំពែងហើយបន្ទាប់មកគឺខ្ញុំចាក់ជាមួយនឹងកៅថ្លាហើយកោចូលទៅបងប្អូនអរគ្នាឲ្យស្អាតខ្លាំងមែនតើនឹកស្មានថាធ្វើចេញទេណាក្រោយគឺខ្ញុំចាក់ទៅទឹកបរិចចូលតែបន្តិចគេម្ដងបន្តិចម្ដងបន្តិចគឺកាត់ទៅជា slime ហ្នឹងគឺងាយស្រួលខ្លាំងមែនតើហ្មងវីដេអូនេះដែរក៏ចង់សូមបញ្ជាក់បងប្អូនអរគ្នាថាខ្ញុំធ្វើតាមគេដែរទេវីដេអូហ្នឹងហើយខ្ញុំអត់ recommend ថាឲ្យបងប្អូនអរគ្នាត្រូវតែធ្វើតាមខ្ញុំទេតែថាខ្ញុំបានសាកល្បងផ្ទាល់ខ្លួនឯងគឺអត់មានប៉ះពាល់អីចំពោះដៃទេគ្រាន់តែយើងត្រូវប្រុងប្រយ័ត្នពេលដែលយើងលេងហើយយើងចេះលាងដៃសម្អាតដែរស្អាតមុននឹងយើងទៅចាប់អីញ៉ាំហ្នឹងណាតែនេះជាទូទៅទេមិនថាលេងរបៀបហ្នឹងឬមួយក៏របៀបណាឬមួយក៏លេងរបស់អីផ្សេងទេឲ្យតែដៃយើងប៉ះនឹងរបស់មិនល្អគឺយើងគួរតែលាងដៃឲ្យស្អាតមុននឹងយើងទៅចាប់កាន់អីញ៉ាំអញ្ចឹងណាសម្រាប់បងប្អូនចង់ឃើញខ្ញុំធ្វើអីគេទៀតអាច comment នៅក្រោមវីដេអូនេះបានខ្ញុំនឹងព្យាយាមចេញវីដេអូជូនបងប្អូនអរគ្នាអញ្ចឹងណាហើយសម្រាប់រកគ្រឿងធ្វើ slime អាចមករកនៅ slime ស1188បានអរគុណច្រើន។